បាទជម្រាបសួរបងប្អូនសាស្ត្រសាស្ត្រទាំងអស់ជាពិសេសបងប្អូនសាស្ត្រសាស្ត្រថ្នាក់ទី7ថ្ងៃនេះយើងរៀនអំពីសិល្បៈមេរៀនទី4វងភ្លេងមហោរីនឹងឲ្យបងវិញមហោរីបងប្អូនធ្លាប់ផ្សាយស្លាប់ស្គាល់ស្លាប់ឮតតគ្នាមកមែនអត់ឥឡូវយើងមកសិក្សាអំពីវងភ្លេងមហោរីទាំងអស់គ្នានឹងឥឡូវយើងមកសិក្សាពីប្រវត្តិវងភ្លេងមហោរីនឹងឲ្យវងភ្លេងមហោរី របស់ជនជាតិខ្មែរជាប្រភេទតន្ត្រីសំឡេងស្រាលសម្រាប់ប្រគំកំដរបរិយាកាសសប្បាយរីករាយក្នុងពិធីជួបជុំកែកំសាន្តនានាមានពិធីជប់លៀងពិធីបុណ្យក្នុងស្រុកភូមិជាដើមហ្នឹងហើយអញ្ចឹងវងភ្លេងមហោរីគេតែងប្រកបពិធីនានាដូចជានៅក្នុងពិធីជប់លៀងពិធីបុណ្យ ក្នុងសកឬក៏នៅតាមភូមិតាមអីហ្នឹងគឺវងភ្លេងមហោរីហ្នឹងគេតែងប្រកបពិធីបុណ្យហ្នឹងហើយឥឡូវយើងចូលតទៀតហ្នឹងហើយវងភ្លេងមហោរីមានអាយុច្រើនសតវត្សរ៍ណាស់មកហើយនៅក្នុងប្រទេសកម្ពុជាយើងហើយពាក្យមហោរីអាចคล้ายមកពីពាក្យសំស្ក្រឹតថាមនោមហោរាប្រុស មនោមហោរីស្រីនេះដែលសុទ្ធតែជាអ្នកបម្រើដល់កបប្រតិខាងប្រគំតន្ត្រីនិងចម្រៀងថ្វាយព្រះអាទិទេពនៅតាមប្រាសាទនានានៅក្នុងសម័យបុរាណបាត់ដែលគេបានរកឃើញហើយមានចំនួន 664បាត់នេះគឺជាបាត់ដែលរកឃើញ ទាំងមេដាមកនឹងហើយវងភ្លេងមហោរីមហោរាឬមហោរីឬមហោរីកាគឺមានន័យថាដែលគួរឲ្យជក់ចិត្តដិតអារម្មណ៍ពីរោះគួរឲ្យចង់ស្ដាប់និងគួរឲ្យចង់គយគុណក្រោយសម័យអង្គរគេបានរក្សាទុកទម្រង់មនោរីដែលគេសរសេរកាត់មកជាមហោរីដើម្បីសម្គាល់ពីប្រភេទតន្ត្រី ព្រះរាជទ្រព្យដល់គូឲ្យរីករាយតឡើងចូលដល់មួយទៀតវងភ្លេងមហោរីសម្រាប់កំសាន្តសប្បាយកុំបាននៅពេលយប់មកបម្រើផ្នែកល្ខោនហ្នឹងហើយវងភ្លេងមហោរីហ្នឹងគេតែងច្រើនប្រពន្ធនៅពិធីបុណ្យហើយគេលេងនៅពេលយប់ហ្នឹងហើយវងភ្លេងមហោរីពីមុនសម្រាប់កំសាន្តសប្បាយក្នុងក្រុមរាជវង្សប៉ុន្តែវាបានបង្កើតខ្លួនចេញពីរាជវាំងនិងរាជដំណាក់ផ្សេងៗទៀតមក បម្រើប្រជារាស្ត្រឲ្យមានភាពសុខបាយរីករាយរហូតដល់បច្ចុប្បន្នវងភ្លេងមហោរីគេក៏បានយកមកបម្រើឲ្យផ្នែកខោនមហោរីដែលមានសិល្បករប្រុសស្រីច្រៀងរាំនិងនិយាយផងក្នុងពេលសម្ដែងដោយខោនមហោរីនេះគឺពឹងផ្អែកទាំងស្រុងលើវងភ្លេងមហោរីនិងចម្រៀងមហោរីរាប់រយបទជាមធ្យោបាយ របស់ខ្លួនក្នុងការសម្ដែងអញ្ចឹងវងភ្លេងមហោរីហ្នឹងគឺគេអាចយកទៅជាលេងល្ខោនមហោរីហ្នឹងនៅតាមទូទស្សន៍អីគេច្រើនចាប់ល្ខោនមហោរីភ្លេងមហោរីហ្នឹងសម្រាប់គុំហ្នឹងហ្នឹងហើយឥឡូវយើងសិក្សាប្រវត្តិវាអស់ហើយឥឡូវយើងមកស្វែងយល់បន្ថែមអំពីឧបករណ៍វងភ្លេងមហោរីតដល់ត្រីមួយគឺវងភ្លេងមហោរីដែល ជាវងតូចមានឧបករណ៍ដូចជារនាតឯករនាតធុងតោសោតូចខ្លុយឈឹងតាខេឬកស្គរធោរមូត្រអ៊ូចំណែកឯឧបករណ៍ដែលមានវងភ្លេងធំដូចជាត្រោសោធំត្រោអេឬក៏អ៊ូនឹង ត្រូវអេត្រូវឆេឬក៏សោអ្នកចម្រៀងប៉ុន្តែរបស់បច្ចុប្បន្នយើងនេះនៅពេលក្រោយមកគឺគេក៏បានច្នៃដោយបន្ថែមឧបករណ៍តន្ត្រីប្រចាំប្រទេសខ្លះដូចជាបងសូម៉ង់ដូលីនអាម៉ូនីមីញ៉ូឬក៏អកដែលគេនិយមហៅថាមហោរីស្នៃហ្នឹងហើយពីមុនមហោរីយើងពីមុនអត់មានអអីចូលរួមទេ
còn tay mà đào bài cho bón ở dân tay nhạc hơi ngờ vùng lên màu rí miên ọ đôi chí cao ấy châu rôm không vùng lên như phòng đài nâng này bóng ôn này bán mơ vịt ôn nâng hai xong con châu nông dục hấu hai bà mình dùng ngồi chắc ngó là ai cảm ơn số được cả chat số không tên telegram mà xong một con